Facebook ប្អូនទុកបងដូចមនុស្សគ្មានដំឡៃនៅជិតគ្នាតែដូចនៅឆ្ងាយព្រោះដំឡៃបងអូនមើលរំលងពេលឃើញសារគេផ្ញើមកមីស្ងួននួនអងរំភើបចិត្តជាងបានជួបបងហើយក៏ហៅថាចិត្តស្នេហ៍ស្នងនៅស្មោះស្ម័គ្រនឹងបងគ្មានប្រែឡើយបងទទួលជោគមិនបងទេស្មួនទូអូនខំបំភ្លឺយ៉ាងណាបើបណ្ដោយតទៅនឹងព្រះឆាព្រោះជីវ៉ានឹងបាក់ចិត្តស្រឡាញ់គេអូនប្រាប់បងអូនមិនថាបាញ់ឈុំព្រោះអបសុំមាន Facebookជួយកែអែបងវិញស្ទើរតែឈួនតើពន្លកអូនដឹងទេថាចិត្តបងខ្វល់ឥតខ្លែពេលនេះឲ្យបងជឿអូនវិញបានទេបើគេនោះដូចជាប់នៅណាស្នាគេផ្ញើសារមកយយយគុំអីចិត្តអូននឹងប្រាប់ប្រាប់គាត់ជាកិច្ចការចោលបងអូន